الحمد لله الذي جعل الأخلاق من الدين وعلى بها شأن المؤمنين فرفع بمكارمها أقواما فكانوا من المتقين. أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله صاحب الخلق القويم صلى الله عليه وعلى آل بيته الطيبين الطاهرين وعلى أصحابه ومن تبعهم بإحسان إلى يوم الدين. أما بعد، فيا عباد الله، أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون. ونحن مسلم تقاحتي سرلان ໂດຍຍើងປະຕິບັດໃນອະໄວດະອັນຫຼາຮູຊຸບຮານວະຕາລາບານບັງກັບປາໂດຍຍົກຈິດຕົກດັກບໍາພັດນຶງຕຶຈິດວຽງປີອະໄວດະອັນຫຼາຮູຊຸບຮານຕາຈະມະຈາບານຫາມຂອດປູກາປະຕິບັດໃນບັດບັນຊີຂອງອັນຫຼານຶງບັນຊົບໃນອະໄວດະອັນຫຼາຫາມຂອດບັງຫານປີການກາດຄ້າຍຕໍ່ປຶດປະກັດອອກຈົ່ມພູອັນຫຼາຮູຊຸບຮານວະຕາລາບໍາອົ່ນມຸສລິມຕັ້ງອັດຈິດທີ່ສະຫຼັງ សិលធម៌រស់នៅល្អវាជាកត្តាចាំបាច់បំផុតសម្រាប់អ្នកមូស្លីមគ្រប់គ្រប់រូបព្រោះតាមរយៈសិលធម៌រស់នៅល្អនេះបង្ហាញអំពីអត្តសញ្ញាណនៃអ្នកមានជំនឿចំពោះអល់ឡោះស៊ុបហានវតាឡាពីព្រោះនៅក្នុងសាសនាអ៊ីស្លាមបានផ្ដល់កិត្តិយសទៅលើសិលធម៌រស់នៅ ស្ថិតនៅក្នុងប្រការមួយដ៏ចម្បងបំផុតរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍រំលឹកប្រាប់យើងទាំងអស់គ្នាថាអ៊ីតតាគិលឡាហៃស៊ូម៉ាគុនតវ៉អត្ស៊ីបិលសៃយ៉ាតលហាសនាតំហូហាវ៉ខាលីគិនណាសបិខុលុកិនហាសនរ៉ាវ៉ាហូអាហ្មាត់វ៉ាទិរមីស៊ីមានន័យថា ចូលអ្នកកោតខ្លាចអល់ឡោះហ៊ូស៊ុបហានតាឡាទោះបីជាអ្នកនៅទីណាក៏ដោយហើយចូលពួកអ្នកប្រឹងប្រែងធ្វើអំពើល្អដើម្បីលុបបំបាត់នៅអំពើអាក្រក់អំពើម៉ាស៊ីតដែលយើងបានធ្វើហើយចូលចងចាំថាអល់ឡោះជាម្ចាស់ជាអ្នកដែលបង្កើតមនុស្សនៅក្នុងរូបភាពនៃអ្នកដែលមានសីលធម៌រស់នៅល្អពុំមួយស្លាមទាំងអស់ជាទីស្រឡាញ់ យើងពិចារណាឲ្យបានច្បាស់លាស់នៅអ្វីដែលរ៉ាស៊ូលុល្លោះសល្លាមបានរំលឹកប្រាប់យើងនៅហាឌីសអំបញ្ញមីនេះមានន័យថាសីលធម៌រស់នៅគឺជាកត្តាសម្រេចយ៉ាងសំខាន់បំផុតតើអល់ឡោះជាម្ចាស់ទ្រង់ឲ្យពិន្ទុទៅលើសីលធម៌រស់នៅរបស់អ្នកមូស្លីមគ្រប់គ្រប់រូបយើងចូលពិចារណាឬក៏ស្វែងយល់អំពីអត្ថន័យដូចម្តេចដែលហៅថាសីលធម៌រស់នៅល្អរបស់អ្នកមូមីន អ៊ុលម៉ាបានលើកមកពន្យល់ប្រាប់ថាពាក្យថាសីលធម៌រស់នៅល្អរបស់អ្នកអ៊ីស្លាមគ្រប់គ្រប់រូបគឺមានន័យថាគឺត្រូវតែប្រឹងប្រែងធ្វើអំពើល្អនិងមិនត្រូវធ្វើអំពើម៉ាស៊ីតអំពើអាក្រក់ឡើយហើយត្រូវតែសម្ដែងចេញនៅទឹកចិត្តល្អទឹកមុខស្រស់ស្រាយសុភាពរាបសាររាក់ទាក់ជាមួយនឹងមនុស្សទូទៅនេះគឺន័យនៃសុជីវធម៌ឬក៏សីលធម៌រស់នៅល្អ របស់អ្នកអ៊ីស្លាមបណ្ដាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់តាមរយៈសីលធម៌រស់នៅល្អនេះគឺយើងនឹងទទួលបានមកវិញនៅកសាលផលបុណ្យយ៉ាងច្រើនដោយដែលមានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលុល្លោះសល្លាមក៏ដូចជាបន្ទូលរបស់អល់ឡោះជាម្ចាស់ចំណុចទី1អ្នកដែលមានសីលធម៌រស់នៅល្អគឺប្រៀបបានដូចជាអ្នកដែលបួស នឹងអ្នកដែលក្រោកឈរសម្រាប់យ៉ាងតែយុទ្ធនៅពេលយប់ហើយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លាមថាអ៊ីនណលមុអ្មីនាឡាយុដរីគូឡាយុដរីគូបិហុសនីខូលូគីហ៊ីដរជាតាសអ៊ីមីលអលកអ៊ីមមានន័យថាជាការពិតណាស់អ្នកដែលមានជំនឿម្នាក់គាត់នឹងទទួលបាននៅកម្រិតនៃអ្នកបួស ហើយនឹងអ្នកដែលក្រោកឈរសម្រាប់យ៉ាងនៅពេលយប់តាមរយៈសិលធម៌រស់នៅល្អរបស់គាត់ដូច្នេះ
Rồi chứ nè, bọn này cao bắn tóc bắn xóm đi. Rau bí kata bà kích, dương trời chế rẽ xa. Sẽ là thô rốt nữ ai bán lọ, ở sọp tam ở vây đài Islam chọn bản. Chúng nói tí bí, xóm rắp nẹ đem miên sẽ là thô rốt nữ lọ. Vì chi, chúng nói mùi đại tử tuốt bán có sọt phá bọn giang xóm thánh. Tại thư áo chuyên chinh, này lăng ả mạng lật ngay kì ả mắt nguồn đòi xa. Ông bơ lọ đại bàn màu bì sơ lật thô rô nâu lọ nì ai. Rasulullah s.a.w. bà miên prasat ha. Mà xây ôn ác khá lù phì mì zà nì l mụ mìn yàu mà l'qiyamah. Mìn khu lù kinh hù sinin. Wa inna allaha yubghidu l'fahish al-badiyah. Rawahu at-tirmizi. Mìn nây thà. Mìn ông bơ lọ nà mùi. Đại thân ngôn. Nước nông phân này chính trị như rộng bà nẹ miên chùm nưa nè thay kì giả mắt. Kiên sẽ là thô rô nâu lọ rộng bọc bộ kênh ủ tì. Hỏi Allah hù sùm bà hà lo chìm chá. Trong thân xong bà chùm bù nẹ đai nì dây phía xa lệp khai. Nè xa phía xa đại khu miên này. Nước nông đồn giả nì. Tiếp bầy. Xong rạp nẹ đai miên sẽ là thô rô nâu lọ. Cứ chìa bà côl đai tử tuốt bà nè bà rạc cắt nâng rõ mắt bì Allah hù sùm bà hà lo chìm chá. Adik mui dan nama dan setiap Aisyah radiyallahu anha. Dan dia serai man mi prasban di jitha. Annan nabiya sallallahu alaihi wasallam maqala laha. Annabi sallallahu alaihi wasallam tengah mui. Ban di jay makan dia serai tha. Innahu man u'tiya hadzahu min arrifti. Faqad u'tiya hadzahu min khairid dunya wal akhirah. Min ni tha. Cikap pernah. ปกุลนาฮอยได้เติบบานอัลลอฮ์จะมีจักรพระองค์เกี่ยนึกเพียบตุนพลุนเกี่ยนึงเติบตัวบานมาวิ่งตามระยะเพียบตุนพลุนดาวอัลลอฮ์พระองค์เกี่ยนุนึกพอลอจีจราอันจังตุนยาหนึ่งไทยอัครัตบรรทมบอกนบีบานเรียบรับองค์ปีพอลอได้เติบตัวบานองค์ปีตุงเบอร์ตุนพลุนุโดยจีวสิลาตุรรหิมการจบใส่ซาลฮัดรวิ่งขณีหนึ่งขณีวะฮุสนุลคุลุกเรศาเนื้อซาลทอรุ่นเนื้อหล่อ وَحُسْنُ الْجِوَارِ رَأْسَا تُمْنَا تُمْنَوْا جُمْوِنَا يَعْمُرَانِ الْدِيَارِ تُتُولْبَانِ أَيُّ جُنْ يُوْبَانِ وَيَوَيْ دَكْلُونَ جَنْبَانِ كَوْبَانِ تَتُولْ دُنْيَانِ وَيَزِيدَانِ فِي الْعَمَرِ أَيْكَوْا اللَّهِ جِمْجَا نَنْ بَنْكَانْ أَيُّوْبَوْكِي คือกอดปัจจัยตัวบานบรรกัดรหมัดไปอัลลอฮ์จิมจ่าอย่างจราอันบ่มพดจุดนี้ที่บุญสำหรับในเนตไทยและซาสละทอรุนเดลอ่อนในขนมตุนยานี่คือเกี่ยปัจจัยบานบ่มปิงในอิมันอย่างเป็นลิงไอเกี่ยปัจจัยบุคคลมาเนตได้ตัวบานในการอันดับสละลังไปอัลลอฮ์ฮุสุบฮานละจิมจ่าอันเดิมมวยได้นำมาดับอบูฮุไรรอฮ์รอดิยัลลอฮ์อันฮุแต่ถ้านบีสละสละมามีประสาทถ้า อัคมาลุลมุมินีนะอัพซานุฮุมคุลุกะแต่เมียนในท่าเนี่ยมุมินได้ไปลิงคือจีนเนี่ยได้เมียนสละทอรุ่นเนื้อหล่อในครั้งที่มุติดนบีบามีประสาทาอาฮับบุอิบาดิลลาฮิลลอฮิอัพซานุฮุมคุลุกะแต่เมียนในท่าย่อมอัลลอฮ์จะมาจ่าแต่เจตีสละลังสำหรับอัลลอฮ์จะมาจ่าจึงเกิดนู้คือเนี่ยนาฮัยแต่เมียนสละทอรุ่นเนื้อหล่อ ผมอุ้มมุสลิมต้องอ่านจิตติสละลังสำหรับในเมียนสละทอรุ่นเนื้อหล่อนี้ก็จีในมวยแต่น้อมเอาสมาสเพียบนู้โจสุรเกอร์บอกอัลลอฮ์จะมาจับของได้อันเดียมวยแต่น้อมมาดับอบูฮุไรรอฮ์รอติยัลลอฮ์วันฮุในเปิลมวยนบีสุลสลามตรบานกิสูธามาอักษรุมายุดิคิลุลอันนาสัลจันนตาก็ละตักวัลลอฮีวะฮุสนุลฮุลุกเมียนในท่า เหมือนเพื่อจะเอาไว้ได้คือเอาไว้มนุษย์โจสุรเกนุเป็นนู่นนบีมาในนอมท่าคือเก่าคลายอัลลอฮ์จิมจ่าจุดนั้นจีมุ้ยทีปีว่าฮุสนุลฮุลุกคือเตรรัสซาสละทอรุนเนลออเนลเดนยานีนกน้องจุ่มน้ำปกติในตัวตัวบานพอเราจะเอาไปอัลลอฮ์จิมจ่าตามระยะรัสซาบานเนลสละทอรุนเนลออนุคือ กินคลายตัวจีเนตได้เนื้อเกี่ยนั่งนบีสุลสลามบอกพอดในทางกิยามัตเมียนในท่าโจสุรเกอร์บอกอัลลอฮ์ให้
ឲ្យ នៅ ចិត្ត នប៊ី សល្លល្លាហ៍ សឡាម តើ យោង ទៅ លើ ប្រសាសន៍ របស់ នប៊ី សល្លល្លាហ៍ មួយ ដែល លោក បាន រំលឹក ថា អាឡា អូខ្បីរូគុម បិ អាហាប់បិគុម អ៊ីឡៃយ៉ា វ៉អករ៉ាប៊ីគុម មិននី មាជលីសាន យោម កិយាមាហ ហ្វាសកតល កោមុ وَفَعَادَهَا مَرَّتَيْنِ أَوْ ثَلَاثًا فَقَالَ الْقَوْمُ نَعَمْ يَا رَسُولَ اللَّهِ قَالَ أَحْسَنُكُمْ خُلُقًا មានន័យថា ខ្ញុំ សូម ប្រាប់ អ្នក ទាំង អស់ គ្នា អំពី បុគ្គល ម្នាក់ ដែល ជា ទី ស្រឡាញ់ សម្រាប់ រូប ខ្ញុំ ហើយ ដែល គេ នៅ ចិត្ត ខ្ញុំ បំផុត នៅ ថ្ងៃ កិយាមាត ពេល នោះ ក្រុម អ្នក ដែល សាបត ដែល នៅ ជុំ វិញ នប៊ី ក៏ នៅ ស្ងៀម មិន ទាន់ ហ៊ាន ថា អ្វី នោះ ទេ بينو نبي بان رملك مدان هاي مدان تيت فكرم تقاش ما شلائي تايا رسول الله قولن بدك جاك دن قول دمينينا بينو نبي بان مين برساتها كي كنون جمنا بونا ننا هاي دمين سلطورو نو لعا كي جنة دا نو جد نو جيغ مبخط نو تنغي كيامت بمعون مسلم تقاش جيتي سرلان برسن با جيغ شلو بان جاك امبي تا تا بيب بد نو كنون سحاكم با جيغ بير با جمان بول كي سحاكم اسلام បងប្អូន អ៊ីស្លាម របស់ យើង មួយ ចំនួន មាន ការ ធាក់ថយ បំផុត ចំពោះ សុជីវធម៌ រស់នៅ នៅ ក្នុង សង្គម នេះ យើង ឃើញ ជាក់ ស្ដែង ពេល ខ្លះ លេច ចេញ នៅ ព័ត៌មាន តាម បណ្ដាញ សង្គម នៅ អ្វី ដែល ជា ទង្វើ ដ៏ ស្អប់ ខ្ពើម បំផុត ក្នុង ការ រស់នៅ វា មិន គួរ កើត មាន សម្រាប់ អ្នក អ៊ីស្លាម ទេ ប៉ុន្តែ នៅ អាគិល សម័ន នេះ វា កើត មាន ហើយ ទាំង អស់ នេះ ទាមទារ ឲ្យ យើង ទាំង អស់ គ្នា គ្រប់ គ្រប់ រូប ត្រូវ តែ ប្រឹង ប្រែង រក្សា សីលធម៌ រស់នៅ ឲ្យ បាន ល្អ ពីព្រោះ កតញ្ញុះ គឺ មាន តម្លៃ ណាស់ គេ ឈ្មោះ គឺ យើង ត្រូវ រក្សា ដូនតា របស់ យើង ក៏ ថែ រក្សា កតញ្ញុះ របស់ ពួក គាត់ ហេតុ អី បាន ជា មក ដល់ ពេល ដែល កូន យើង ជា កូន ជា ចៅ របស់ គាត់ បែរ ទៅ ជា ធ្វេស ប្រហែស ចំពោះ កតញ្ញុះ នៃ ត្រកូល ត្រកូល នីមួយ នីមួយ រហូត ដល់ លេច ចេញ តាម បណ្ដាញ សង្គម នៅ ព័ត៌មាន មិន ល្អ ភាព ខុស ឆ្គង ដែល មិន គួរ កើត មាន ជា ពិសេស សម្រាប់ អ្នក ដែល មាន ជំនឿ ចំពោះ អល់ឡោះ អូស៊ុបហាឡា ជា ម្ចាស់ មូល ហេតុ អី បាន ជា សិលធម៌ អ៊ីស្លាម ធ្លាក់ ចុះ ដល់ កម្រិត នេះ យើង ឃើញ ថា ការ លើក ឡើង របស់ សាសនា វិទូ អ៊ីស្លាម យើង ហៅ ថា អ៊ុលាម៉ា គាត់ បាន រំលឹក ថា ដោយ សារ មនុស្ស គំលៀត ឆ្ងាយ អំពី អ៊ីបាដាត ចំពោះ អល់ឡោះ ជា ម្ចាស់ ភ្លេច ខ្លួន ភ្លេច ធ្វើ អ៊ីបាដាត ចំពោះ អល់ឡោះ ចឹង កាលណា ភ្លេច ខ្លួន ធ្វើ អ៊ីបាដាត ចំពោះ អល់ឡោះ វា បែរ ធ្លាក់ ខ្លួន ទៅ លើ អំពើ ម៉ាក់សៀត ហើយ គឺ រឿង នេះ ជា មិន ប៉ុត ទេ ទី 2 មូល ហេតុ ទី 2 គឺ ការ ជ្រើស រើស ឬ ក៏ សាប គប់ មនុស្ស មិន ល្អ មិន នាំ យើង ទៅ រក កន្លែង ជោគជ័យ ទេ គឺ នាំ យើង ទៅ រក កន្លែង អាប់ កោន គេ ឈ្មោះ អាប់ អោន កតញ្ញុះ តែល មិន គប្បី កើត មាន សម្រាប់ អ្នក អ៊ីស្លាម ឡើយ មូល ហេតុ ទី 3 គឺ ដោយ សារ អ្នក ប្រព្រឹត្ត នោះ គាត់ មិន គិត អំពី ទំហំ នៃ ទណ្ឌកម្ម ដែល អល់ឡោះ ជា ម្ចាស់ នឹង ដាក់ មក សម្រាប់ អ្នក ដែល ប្រព្រឹត្ត អំពើ ម៉ាស៊ីត ដូច្នេះ ការ ធ្វើ ប្រហែស ទាំង អស់ នេះ ការ មើល ស្រាល ទាំង អស់ នេះ ធ្វើ ឲ្យ ខ្លួន គាត់ ខ្លាយ ទៅ ជា ជន ដែល បង្ក នៅ អសិលធម៌ ល្អ នៅ ក្នុង សង្គម ហើយ ទី 3 ទី 4 គឺ ដោយ សារ ការ ល្ងង់ ខ្លៅ អំពី ច្បាប់ របស់ សាសនា អ៊ីស្លាម នេះ ឯង ដូច្នេះ សម្រាប់ យើង គ្រប់ គ្រប់ គ្នា សូម ថែ រក្សា តម្លៃ នៃ កតញ្ញុះ អ៊ីស្លាម ពោល គឺ មិន ត្រូវ ប្រព្រឹត្ត អំពើ ម៉ាក់សៀត តែល អំពើ ម៉ាក់សៀត ខ្លះ វា មិន គួរ តែ យើង រំលឹក ផង ដោយ សារ វា យ៉ាប់ ជាង សត្វ ពាហនៈ ទៅ ទៀត អ្នក ខ្លះ រហូត ដល់ បំពាន ទៅ លើ ប្រពន្ធ គេ ប្រពន្ធ ឯង ឯ ក្នុង នាម យើង ជា អ្នក អ៊ីស្លាម សួរ ថា វា សម ទេ វា សម ទេ កន្លែង នេះ ឯ អ្នក ខ្លះ មាន គ្រួសារ ហើយ ទៅ តាក់ទង អ្នក នេះ ទៅ តាក់ទង នោះ អ៊ីស្លាម ប្រើ ទេ ដូច្នេះ ដោយ សារ ភាព ល្ងង់ ខ្លៅ នៃ ច្បាប់ អ៊ីស្លាម នេះ ហើយ ធ្វើ ឲ្យ យើង បំផ្លាញ សីលធម៌ រស់ នៅ ល្អ របស់ អ៊ីស្លាម វា គួរ តែ គាត់ គិត ពិចារណា ឲ្យ បាន វែង ឆ្ងាយ មុន នឹង ប្រព្រឹត្ត នៅ អំពើ ដ៏ អាក្រក់ យង ក្នុង បែប នេះ ដូច្នេះ សូម ពុំ មួយ អ៊ីស្លាម ប្រឹង ប្រែង ជួយ ថែ រក្សា សីលធម៌ ល្អ នេះ ព្រោះ យើង ជា អ្នក ដែល កាន់ សាសនា អ៊ីស្លាម មាន ម្ចាស់ ដែល ជា អ្នក ដ៏ ល្អ បំផុត ជា ម្ចាស់ ដែល មាន គុណ តម្លៃ បំផុត ហើយ បង្កើត យើង មក ក្នុង នាម ជា ប្រជាជន ដែល មាន គុណ តម្លៃ មិន គួរ ណា ដែល ត្រូវ ប្រព្រឹត្ត អំពើ ថោក ទាប ដែល មនុស្ស មិន ចង់ ស្លាប់ មិន ចង់ លឺ នោះ ទេ ដូច្នេះ អ្វីៗ ទាំង អស់ នេះ ប្រសិន បើ យើង មិន ចេះ ខ្វះ អៀន ទេ ឬ ក៏ បុគ្គល ដែល មិន ចេះ ខ្វះ អៀន ទេ គឺ ប្រកាស ជា ធ្វើ អ្វី ក៏ កើត ដែរ តែ យើង ស្ដាប់ ប្រសាសន៍ របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៍ មួយ ដែល លោក បាន រំលឹក ប្រាប់ យើង តាំង ពី រាប់ ពាន់ ឆ្នាំ សម្រាប់ អុម្មាត របស់ លោក ថា إِنَّ مِمَّا أَدْرَكَ النَّاسُ مِنْ كَلَامِ النُّبُوَّةِ إِذَا لَمْ تَسْتَحِي فَافْعَلْ مَا شِئْتَ رواه البخاري
miền này thả ở vây đại mà nô lục ô mặt mùi mùi từ tuột bàn cài nai nom pi bàn na là vì cướp chấm non thật ơ cứ ở chết mà yên nơi ở vây đại luôn từ bờ bất làm phơi mà xét thì bỏ lọ tại bờ sân bao bọc côn mà nẹt con mình chết mà yên thế cho ở quạt phơi ở vây tam chấm non chết bỏ chấm đất đi mình men miền này thì chấm ba chấm rồi nhà quạt phơi hai mình cất đi tại bờ nẹt mình chết mà yên thế nẹt phơi cho tại nẹt đừng từ từ tuột nơi cùng hô phô chú gông rồi bọc luôn tại sao luôn bàn bầm lại nơi ở với đại Islam bàn thay ra xa bộ phật nụ cư cất tử dù nơi thiết lại thân nô nơi xe là thua rồi nơi rồi bọc sân khủng chứng xong phía Allah chứ mà chá ở dự thật nó không chứng cao nè đại thay ra xa xa là thua lọ xong rạp cả rồi nơi tuần giá đi đang bây chì bà giáo xong rạp dương nơi ngày kì giả mạnh bà rạc Allah li và lakum phil Qur'an al-Azim và nafa'ani và iyaakum bima fihi min al-ayati và zikri al-haqim أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم.